ដើមកំណើតវត្តអារាមដែលជាវត្តព្រះពុទ្ធសាសនាវត្តទី1នៅលើពិភពលោកគឺវត្តវេលវ័ននឹងបន្ទាប់មកបានមានវត្តផ្សេងៗទៀតតាមបែបព្រះពុទ្ធសាសនានៅក្នុងប្រទេសរបស់ខ្លួនវត្តនេះគឺជាវត្តដែលកើតឡើងតាំងពីសម័យពុទ្ធកាលពេលដែលព្រះពុទ្ធទ្រង់គង់នៅអញ្ចឹងពេលដែលព្រះអង្គទ្រង់គង់នៅក្នុងវត្តវេលវ័ននឹងព្រះអង្គតែងតែសម្ដែងធម៌ទេសនានៅក្នុងវត្តវេលវ័ននឹងជាពិសេសគឺព្រះអង្គជួបនៅព្រះមហាមុគលៀនហើយនឹងព្រះសិរីបុត្រក៏នៅនឹងដែរកាលពេលដែលព្រះមហាមុគលៀននិងព្រះសិរីបុត្រអត់ទាន់បានសាងភ្នួសបងប្អូនអញ្ចឹងអ្វីដែលសំខាន់នៅវត្តវេលវ័ននេះគឺជាវត្តដំបូងគេបង្អស់ក្នុងព្រះពុទ្ធសាសនានៅលើពិភពលោកជាភ័ព្វសំណាងដោយខ្ញុំនិយាយថាមិននឹកស្មានថាខ្ញុំបានមកដល់ទីតាំងវត្តព្រះពុទ្ធសាសនាដំបូងគេបង្អស់នៅលើពិភពលោកគឺវត្តវេលវ័នឬក៏ហៅថាវត្តព្រៃឫស្សីនេះមានអារម្មណ៍ថារំភើបជ្រះថ្លាណាស់បងប្អូនទាំងអស់គ្នាជូនមគ្គផលកសលផលបុណ្យបងប្អូនប្រាថ្នាតាមសេចក្តីសុខរៀងរៀងខ្លួនតាមកម្លាំងសទ្ធារៀងរៀងខ្លួនចុះបងប្អូនទាំងអស់គ្នាបងប្អូនវត្តវេលវ័នធ្លាប់តែឮឈ្មោះតាមពុទ្ធប្រវត្តិក៏ដូចជាស្ដាប់លោកទេសនាឬតែនិយាយវត្តវេលវ័នវត្តព្រៃឫស្សីឥឡូវនេះមានភ័ព្វសំណាងបានមកដល់ហើយបងប្អូននេះគឺជាវត្តដំបងគេបង្អស់នៅលើពិភពលោកក្នុងព្រះពុទ្ធសាសនាបងប្អូនថាម៉េចវត្តដំបងលើពិភពលោកម៉េចចង់បញ្ជាក់ជូនបងប្អូនថាជាធម្មតាតាមប្រទេសដែលកាន់ព្រះពុទ្ធសាសនាតែងតែមានវត្តអារាមហៅថាវត្តបែបព្រះពុទ្ធសាសនាមែនទេបងប្អូនប៉ុន្តែវត្តទាំងអស់នោះមិនមែនជាវត្តដែលកកើតដំបងគេនៅក្នុងព្រះពុទ្ធសាសនាទេដើមកំណើតវត្តអារាមដែលជាវត្តព្រះពុទ្ធសាសនាវត្តទី1នៅលើពិភពលោកគឺវត្តនឹងខ្ញុំចង់បញ្ជាក់ជូនបងប្អូនអញ្ចឹងគឺវត្តវេលវ័ននឹងបន្ទាប់មកបានមានវត្តផ្សេងទៀតនៅក្នុងប្រទេសឥណ្ឌាក្នុងប្រទេសនេប៉ាល់ក៏ដូចជារីកសុសសាយដោយសារតែការផ្សព្វផ្សាយសាសនាព្រះពុទ្ធនឹងទៅបណ្ដាប្រទេសផ្សេងទៅក៏មានវត្តផ្សេងទៀតតាមបែបព្រះពុទ្ធសាសនានៅក្នុងប្រទេសរបស់ខ្លួនអញ្ចឹងដើមដំបងបង្អស់ប្រភពដំបងគឺកន្លែងនឹងហើយវត្តវេលវ័នឬហៅថាវត្តព្រៃឫស្សីហ្នឹងបងប្អូនដែលដើរចូលមកដោយបងប្អូនបានឃើញវិញមិញសិតតែគុំឫស្សីដូចនេះជាក់ស្ដែងនេះគុំឫស្សីនេះនឹងតាំងពីជំនាន់ណាមកទេបងប្អូនដូចជាដុសបន្តគ្នាមកមិនដឹងឬក៏អាចទាំងគេដាំថ្មីមិនដឹងព្រោះថាវត្តនេះគឺជាវត្តដែលកើតឡើងតាំងពីសម័យពុទ្ធកាលពេលដែលព្រះពុទ្ធទ្រង់គង់នៅអញ្ចឹងពេលដែលព្រះអង្គទ្រង់គង់នៅក្នុងវត្តវេលវ័ននឹងព្រះអង្គតែងតែសម្ដែងធម៌ទេសនានៅក្នុងវត្តវេលវ័ននឹងជាពិសេសគឺព្រះអង្គជួបនៅព្រះមហាមុគលៀនហើយនឹងព្រះសិរីបុត្រក៏នៅនឹងដែរកាលពេលដែលព្រះមហាមុគលៀននិងព្រះសិរីបុត្រអត់ទាន់បានសាងភ្នួសបងប្អូនកាលនៅជាបសក់នឹងគឺព្រះសិរីបុត្រនិងព្រះមហាមុគលៀនមកជួបព្រះពុទ្ធនៅវត្តវេលវ័ននឹងហើយដល់អញ្ចឹងទៅក៏ជ្រះថ្លាក្នុងព្រះពុទ្ធសាសនាទៅក៏ចាប់ផ្ដើមបួសបាទនៅក្នុងព្រះពុទ្ធសាសនាអញ្ចឹងបងប្អូនវត្តនេះពេលដែលយើងចូលមកដល់សិតតែព្រៃឫស្សីវត្តនេះបើយោងទៅតាមការសិក្សាពីប្រវត្តិសាស្ត្របញ្ជាក់ជូនបងប្អូនថាពីមុនមកគឺជាសួនព្រៃឫស្សីរបស់ព្រះបាទពំពៀសាលជាមួយនឹងខ្សែរាជវង្សតែក្រោយពេលដែលព្រះបាទពំពៀសាលនេះថាជ្រះថ្លាជាមួយនឹងព្រះពុទ្ធសាសនាក៏ព្រះបាទពំពៀសាលបានប្រគេននៅវត្តវេលវ័នបាទទីធ្លាសួនព្រៃឫស្សីនឹងដល់ព្រះពុទ្ធដើម្បីបង្កើតជាវត្តនឹងឯងអញ្ចឹងហើយបានបញ្ជាក់ជូនថាវត្តទី1ក្នុងព្រះពុទ្ធសាសនាគឺវេលវ័ននេះឯងបងប្អូនហើយនៅក្នុងនេះខ្ញុំបញ្ជាក់ជូនបងប្អូនថាគេមិនមែនចេះតែកំណត់ទីតាំងទេគឺគេមានអ្នកបុរាណវិទូជនជាតិឥណ្ឌាដែលគេសិក្សាស្រាវជ្រាវហើយនៅកន្លែងនោះគឺមានរូបសំណាកព្រះពុទ្ធមួយតាំងពីដើមប៉ុន្តែមិនដឹងថាសម័យកាលណាទេបងប្អូននៅក្នុងយើងមើលទៅពណ៌សបាទមានដូចសលំបាទពណ៌សហើយព្រះអង្គបាត់ស្បង់ជីវរដូចរៀងខ្មៅនោះបងប្អូនទាំងអស់គ្នាគឺជារូបសំណាកព្រះពុទ្ធ
បាទប៉ុន្តែមិនដឹងថាគេកសាងនៅសម័យណាហើយនៅកន្លែងហ្នឹងមានស្រះទឹកមានអីបងប្អូនឃើញស្អាតទេមានសួនមានអីនេះខែក្តៅផងបើខែរងាខែត្រជាក់វិញកន្លែងនេះគឺបៃតងស្ងាត់ហើយបៃអាប់ស្អាតតែម្ដងហើយបងប្អូនមើលទីធ្លានៅខាងក្នុងវត្តនេះគឺស្អាតខ្លាំងណាស់អញ្ចឹងដោយបងប្អូនបានដឹងហើយឥឡូវខ្ញុំបានស្គាល់ហើយធ្លាប់តែឮបាទតាមឈ្មោះវេលវ័នវត្តព្រៃអស័យឥឡូវបានមកដល់ចាត់ទុកថាជាភ័ព្វសំណាងនៅខាងនោះវិញបងប្អូនកលេចទៅបន្តិចបងប្អូននឹងឃើញចិញ្ចាំងភ្នំបាំងជិតបាទនៅផ្នែកខាងមុខនៃវត្តវេលវ័ននឹងអញ្ចឹងដោយបងប្អូនបានដឹងថាក្រុងរាជក្រឹសគឺជាក្រុងដែលរីកចម្រើនខ្លាំងកាលពីសម័យពុទ្ធកាលហើយមានរបាំងកំពែងព័ទ្ធជុំវិញទៅដោយភ្នំអញ្ចឹងហើយដែលធ្វើឲ្យក្រុងរាជក្រឹសគឺពិបាកនៅក្នុងការវាយលុកពីខ្មាំងសត្រូវដោយសារតែចិញ្ចាំងភ្នំបាំងជិតសង្កថាជុំវិញហើយវត្តវេលវ័ននឹងបើសិនជាយើងមើលរូបភាពពីលើអាកាសតាមដ្រូនបងប្អូនឃើញវត្តម្ដុំសត្វព្រៃអស័យហើយខាងនោះគឺសត្វភ្នំជុំជិតតែម្ដងអញ្ចឹងសូមបញ្ជាក់ថាទីតាំងនេះគឺជាទីតាំងមួយដែលស្រស់ស្អាតស្រស់ត្រកាលគ្រប់សម័យកាលប៉ុន្តែមិនដឹងថាសម័យពុទ្ធកាលនឹងស្អាតយ៉ាងណាទេបងប្អូនព្រោះកាលនោះព្រៃក៏នៅពេញហើយជាពិសេសគឺសម័យកាលនោះយើងអាចនិយាយបានថាមនុស្សស្មោះត្រង់សម័យកាលនោះមនុស្សមិនសូវលក្ខណៈដូចឥឡូវអញ្ចឹងណាហើយតែអញ្ចឹងគឺការថែរក្សាធនធានធម្មជាតិនៅសម័យពុទ្ធកាលគឺបានល្អហើយព្រះអង្គបានមកសម្ដែងធម៌ទេសនានៅវត្តនឹងបងប្អូនអរគ្នាបន្ទាប់ពីបានឃើញទិដ្ឋភាពដ៏ស្រស់ស្អាតឥឡូវនេះខ្ញុំសូមបង្ហាញនៅពុទ្ធបដិមាមួយអង្គដោយបងប្អូនបានឃើញគឺមានបិទសន្លឹកមាសឡើងឆ្អិនឆ្អៅតែម្ដងពុទ្ធបដិមានេះក៏យូរហើយដែរប៉ុន្តែមិនមែនបន្សល់ពីសម័យពុទ្ធកាលទេណាបងប្អូនកាលសម័យពុទ្ធកាលអត់មាននរណាម្នាក់បានដាប់ឆ្លាក់រូបពុទ្ធអីទេតរតែដល់ក្នុងរាជរបស់ព្រះបាទធម្មាសោទេបានព្រះបាទធម្មាសោលោកបាទធ្វើបដិមាបាននៅកន្លែងព្រះអង្គត្រាស់ដឹងតាមស្ដេចនាគកលៈអស់បងប្អូនដែលបងប្អូនបានតាមដានទស្សនាឃ្លីបនោះរួចហើយអញ្ចឹងបដិមានេះក៏ជាបដិមាដែលធ្វើជំនាន់ក្រោយដែរប៉ុន្តែខ្ញុំអត់ដឹងថានៅក្នុងជំនាន់ណាតែគ្រាន់តែដឹងថាមិនមែនសម័យពុទ្ធកាលហើយបដិមានេះគឺមានបិទមាសដោយបងប្អូនបានឃើញឆ្អិនឆ្អៅបិទឡើងជិតបាទតួអង្គព្រះអង្គតែម្ដងគឺយើងមើលសន្តានទៅមិនសូវធំប្រមាណទេធ្វើលក្ខណៈរៀងតូចទេបងប្អូនអញ្ចឹងអ្វីដែលសំខាន់នៅវត្តវេលវ័ននេះគឺជាវត្តដំបូងគេបង្អស់ក្នុងព្រះពុទ្ធសាសនានៅលើពិភពលោកបាទបានន័យថាគ្រប់បណ្ដាប្រទេសក៏ដូចជាក្រៅពីវត្តវេលវ័នគឺសុទ្ធតែជាវត្តដែលកើតបន្តតង់គ្នាតាមសម័យកាលនីមួយៗៗអញ្ចឹងកន្លែងនេះគេហៅថាចំណុចចាប់ផ្ដើមដំបូងបើយើងនិយាយស្រួលស្ដាប់ណាកើតវត្តព្រះពុទ្ធសាសនានៅកន្លែងហ្នឹងដំបូងគេបងប្អូនបានស្គាល់ហើយហើយយើងឃើញមកខាងក្រោយនេះបងប្អូនកុំឆ្ងល់ខាងថៃគេធ្វើទៀតហើយអញ្ចឹងដូចខ្ញុំបង្ហាញបងប្អូនអញ្ចឹងកន្លែងណាឲ្យតែមានស្លាកស្នាមដានប្រវត្តិសាស្ត្រជាមួយព្រះពុទ្ធសាសនាថៃសុំមកជួយកសាងសុំមកជួយធ្វើនេះធ្វើនោះហើយដាក់អសរបស់គេមិនមែនត្រឹមអសរមានយន់ជាអសរថៃនៅនឹងទៀតបងប្អូនឃើញហ៎មិនមែនត្រឹមអសរធម្មតាទេអញ្ចឹងកន្លែងនេះខ្ញុំចង់សូមបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាថាប្រទេសថៃគេបង្ហាញពីការគោរពដល់ព្រះពុទ្ធសាសនាខ្លាំងសម្បើមដែលទៅកន្លែងណាក៏ដោយឲ្យតែជាប់ពាក់ព័ន្ធជាមួយនឹងដើមកំណើតរបស់ព្រះពុទ្ធនៅក្នុងប្រទេសឥណ្ឌាក្តីក្នុងប្រទេសស្រីលង្កាក្តីគឺថៃបាទគាត់បង្ហាញពីឥទ្ធិពលនៃការគោរពរបស់គេនៅនឹងតែម្ដងដាក់អសរថៃដាក់អីចឹងណាបានបងប្អូនឃើញមានអសរថៃជាយន់ជាអីមិននឹងយន់គេនឹងគេចាពីអីទេខ្ញុំក៏មិនបានដឹងដែរបងប្អូនប៉ុន្តែដូចជាសញ្ញាព្រះពុទ្ធសាសនារបស់ប្រទេសថៃបាទដែលគេដាក់នៅនឹងអញ្ចឹងត្រង់ចំណុចនឹងហើយដែលខ្ញុំចង់សូមបញ្ជាក់ឲ្យបងប្អូនបានដឹងថាពេលខ្លះបងប្អូន
កុំចិត្តចង្អៀតខ្លាំងពេកដូចខ្ញុំនិយាយម្ដងហើយម្ដងទៀតពេលដែលខ្ញុំថតឃ្លីបវីដេអូថាខ្មែរធ្វើវត្តនៅឥណ្ឌាអញ្ចឹងបងប្អូនថាតែធ្វើទៅអីធ្វើបានការអីធ្វើអត់ប្រយោជន៍មកធ្វើនៅខ្មែរមកអីនៅខ្មែរមកខ្ញុំមិនបានទៅបដិសេធថាការលើកឡើងរបស់បងប្អូនខុសទេបងប្អូនយល់ឃើញមិនក៏ឃើញចុងចោះប៉ុន្តែគាត់ថាវត្តនៅស្រុកខ្មែរយើងក៏មានច្រើនហើយដែរហើយម្យ៉ាងវិញទៀតសួរថាមកធ្វើនៅប្រទេសឥណ្ឌាបានទៅឥណ្ឌាឬក៏មិនមែនទេវត្តប្រទេសណាធ្វើគឺជាវត្តរបស់ប្រទេសនោះទទួលពុទ្ធបរិស័ទរបស់ប្រទេសនោះហើយដោយថាវត្តខ្មែរធ្វើគឺប្រសងខ្មែរគង់នៅទទួលពុទ្ធបរិស័ទខ្មែរមិនមែនបានត្រឹមតែខ្មែរប្រទេសផ្សេងផ្សេងទេថាអត់កន្លែងស្នាក់នៅពេលដែលមកឥណ្ឌាអាចស្នាក់នៅបានហើយដូចខ្ញុំនិយាយថាមិនមានតែវត្តខ្មែរណាគ្រប់ជាតិសាសន៍ទាំងអស់ឲ្យទៅកាន់ពុទ្ធសាសនានៅក្នុងប្រទេសឥណ្ឌាគឺគេធ្វើវត្តនៅនេប៉ាល់ក៏គេធ្វើវត្តរបស់គេទេមានប្រទេសខ្លះរហូតទៅដល់20 30វត្តរហូតដល់70 30វត្តគឺថៃនឹងតែម្ដងគេបង្ហាញអតិពលរបស់គេនៅក្នុងទឹកដីពុទ្ធភូមិដោយផ្ទាល់ទិដ្ឋភាពនៅទីនេះស្រស់ស្អាតណាស់បងប្អូនជាភ័ព្វសំណាងដូចខ្ញុំនិយាយថាមិននឹកស្មានថាខ្ញុំបានមកដល់ទីតាំងវត្តព្រះពុទ្ធសាសនាដំបូងគេបង្អស់នៅលើពិភពលោកគឺវត្តវេលវ័នឬក៏ហៅថាវត្តព្រៃឫស្សីនេះមានអារម្មណ៍ថារំភើបជ្រះថ្លាណាស់បងប្អូនទាំងអស់គ្នាជូនមគ្គផលកសលផលបុណ្យបងប្អូនប្រាថ្នាតាមសេចក្តីសុខរៀងរៀងខ្លួនតាមកម្លាំងសទ្ធារៀងរៀងខ្លួនចុះបងប្អូនទាំងអស់គ្នាមិនបានអញ្ជើញមកដល់ផ្ទាល់ក៏រំដួលធីវីផ្សព្វផ្សាយឲ្យបងប្អូនបានឃើញនៅទីនេះធម្មជាតិស្រស់បំព្រងក៏ដូចជាការកែច្នៃថ្មីគេដាំផ្កាចំប៉ីដាំផ្កាចំប៉ាដើមឫស្សីដើមអីហូស្អាតណាស់បាទនិយាយទៅថាស្អាតតែម្ដងស័ក្តិសមជាវត្តដំបូងគេបង្អស់ក្នុងព្រះពុទ្ធសាសនានៅលើពិភពលោកពិតប្រាកដមែនបងប្អូនអរគុណដល់ការចំណាយពេលវេលានៅក្នុងការតាមដានទស្សនានិងបងប្អូនអរគុណដែលបានចែករំលែកនៅក្នុងឃ្លីបវីដេអូនេះអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូក៏សូមអរគុណដល់ផលិតផលសាញវិសិនបងប្អូនមានបញ្ហាសុខភាពភ្នែកក្តៅភ្នែកក្រហមភ្នែកស្វឹងឡើងកន្ទុយថ្លៃឬក៏ភ្នែករបស់លោកអ្នកចាប់ផ្ដើមមានបញ្ហាផ្សេងផ្សេងប្រើប្រាស់ផលិតផលសាញវិសិនរបស់ក្រុមហ៊ុនអេលីហ្គូធានាថាទទួលបានសុខភាពភ្នែកល្អតែជាក់ភ្នែកតែម្ដងភ្លឺច្បាស់អរគុណដល់ស៊ូមហ្វីមអ្នកឯកទេសផ្សាយផ្ទាល់គ្រប់កម្មវិធីអរគុណដល់ Campaign រោងចក្រផលិតថ្នាំពណ៌ឈិនមុខគេសម្រាប់ទីផ្សារប្រទេសកម្ពុជាក៏សូមអរគុណដល់ខ្មែរ Audio Video បងប្អូនដែលត្រូវការឧបករណ៍បំពងសំឡេងមានគុណភាពល្អច្បាស់ឬក៏បងប្អូនដែលត្រូវការឧបករណ៍សម្រាប់មើលកុនច្រៀងការ៉ាអូខេក៏ដូចជាឧបករណ៍បាទសម្រាប់បងប្អូនស្ដាប់ចម្រៀងអីអាចតាក់ទងទៅខ្មែរ Audio Video ធានាគុណភាពនៅក្នុងការប្រើប្រាស់តាក់ទងទៅកាន់ Page ខ្មែរ Audio Video បានជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាខណៈនេះខ្ញុំបាទភ័ត្រាសូមអរគុណសូមជម្រាបលា។